រស់ម្នាក់បានបើករថយន្តម៉ាក Camry Hybrid មួយគ្រឿងចុះពីលើស្ពានអាកាស7មករាលឿនពេកជ្រុលទៅគៀខឿនបែកកង់វេកន្ទុយមកកណ្ដាលផ្លូវស្របពេលម៉ូតូមកពីខាងក្រោយបុកបន្ថែមបណ្ដាលឲ្យបុរសជាម្ចាស់ម៉ូតូរងរបួសធ្ងន់ហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ខាងលើនេះបានកើតឡើងនៅវេលាម៉ោង 10:50 នាទីយប់ថ្ងៃទី19 ខែមេសាឆ្នាំ2026ស្ថិតនៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីក្នុងសង្កាត់ទឹកល្អក់ទី1ខណ្ឌទួលគោករាជធានីភ្នំពេញបើតាមប្រភពពីកន្លែងកើតហេតុបានឲ្យដឹងថានៅមុនពេលកើតហេតុគេឃើញបុរសម្នាក់បានបើករថយន្តម៉ាក Camry Hybrid ពណ៌សមួយគ្រឿងពាក់ស្លាកលេខភ្នំពេញពីគុយ8833ចុះពីលើស្ពានអាកាស7មករាក្នុងទិសដៅពីលិចទៅកើតក្នុងល្បឿនលឿនខណៈពេលបើកចុះមកដល់ចុងស្ពានក៏រេចង្កូតទៅប៉ះខឿនបណ្ដាលឲ្យបែកកង់មួយចំហៀងខាងស្ដាំហើយងាកកន្ទុយរថយន្តមកកណ្ដាលផ្លូវស្របពេលមានម៉ូតូមួយគ្រឿងម៉ាក Honda Scoopy ពណ៌សពាក់ស្លាកលេខភ្នំពេញ 1AW 7491ជិះដោយបុរសម្នាក់បើកមកពីក្រោយស្របគ្នាជាន់ហ្វ្រាំងមិនទាន់ក៏ជ្រុលទៅបុករថយន្តពីក្រោយចំហៀងខាងស្ដាំបណ្ដាលឲ្យបុរសជាម្ចាស់ម៉ូតូរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យចំណែកអ្នកបើករថយន្តបង្កហេតុត្រូវបានរត់គេចបាត់ស្រមោលទៅហើយក្រោយពេលកើតហេតុសមត្ថកិច្ចមូលដ្ឋានបានសហការជាមួយមន្ត្រីជំនាញចរាចរណ៍ចុះមកដល់ធ្វើការវាស់វែងស្ទុះយករថយន្តបង្កហេតុនិងម៉ូតូទៅរក្សាទុកនៅការិយាល័យចរាចរណ៍ជំនាញផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញជាបណ្ដោះអាសន្នរងចាំការដោះស្រាយនៅពេលខាងក្រោយ។